សាភេកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភេកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភេកវៈតោអរហតោសម្មាសម្ពុទ្ធស្សៈទូព្រះបង្គំខ្ញុំព្រះអង្គម្ចាស់ភិក្ខុធម្មាលង្ការោសូមលើកហាត់ប្រណមកបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំបីនៃព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសព្វសព្វកាលមួយលើខ្ញុំកណ្ដាសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូចៅអធិការវត្តខេមរៈធម្មការាមព្រះអង្គគ្រូប៊ុនលីនិងព្រះអង្គគ្រូចៅអធិការវត្តព្រះពុទ្ធមានជ័យព្រះអង្គគ្រូចាតកាវត្តខ្មែរក្រោមនិងបកណាទាំងអស់ដែលបានគង់ជាទេពតីក្នុងពិធីបុណ្យនេះហើយជាពិសេសនៅខាងឆ្វេងដៃអាត្មាព្រះអង្គគ្រូបញ្ញាមនីញានហាក់សៀងហៃនិងហាក់សៀងហៃមកពីប្រទេសកម្ពុជាមិនមែនមកពីស្រុកចិនទេនឹងលើតាសៀងហៃស្មានមកពីចិនតាមពិតមកពីខ្មែរសោះ
ាត្មាភាពសូមចម្រើនពរចំពោះញោមប្រធានវត្តអាចារ្យវត្តហើយនិងប្រធានសមាគមដែលមានលោកអានលេវីនិងសហការីគ្រប់រូបហើយនិងបងប្អូនខ្មែរក្រោមនិងមានតំណាងហើយនិងពុទ្ធបរិស័ទតំណាងវត្តតំណាងសមាគមទាំងពីរទាំងបីរួមទាំងញោមសេដានិងបងស្រីសរួនណាដែលតំណាងខាងមូលនិធិសង្គ្រោះកុមារកម្ពុជាអូស្ត្រាលីបានអរតនេអាត្មាមកកាន់ប្រទេសអូស្ត្រាលីលើកទី2តែសម្រាប់អាដេឡេដនេះគឺថ្មីថ្មីអីគេថាថ្មីថ្មីចាស់ហ្នឹងហើយហ្នឹងហើយថ្មីរឿងមកហ្នឹងហើយគឺថ្មីចាស់ទាំងពីរអង្គហ្នឹងបងមកលើកទី1 2018ហ្នឹងមកតាមយៈពុទ្ធកសមាគមសហគមន៍ប្រសង់ខ្មែរមកចូលរួមកិច្ចប្រជុំហើយនឹងឆ្លងឆ្នាំសកលនឹងហើយអខាន6ឆ្នាំលើកនេះលើកទី2តែនៅតំបន់អាដេឡេដនេះគឺលើកទី1ថ្មីចាស់តែម្ដងផងហើយញាតិញោមទាំងអស់អាចថាអាសាឃើញតាមបណ្ដាញសង្គមក៏តែកលេចឃើញថាអូគុណម្ចាស់គាត់អត់ចេះនិយាយគាត់ចង់និយាយថាគាត់បានជួបផ្ទាល់ប៉ុន្តែពេលគាត់អត់ចេះនិយាយគាត់ថាពិតជាសប្បាយចិត្តណាស់ដែលបានជួបលោកម្ចាស់ទាំងរស់ថាណាស់ហើយខាត់សុបាយចិត្តណាស់ថ្ងៃនេះបានជួបព្រះអង្គហាក់សៀងហើយទាំងរស់ឥឡូវញាតិញោមបានឃើញបានជួបហើយតែបំណងរបស់គាត់ចិត្តរបស់គាត់ហ្នឹងគាត់ចង់និយាយថាគាត់បានជួបផ្ទាល់មែនទេញាតិញោមមែនទេតែដល់គាត់ដែរបាត់មួយបាត់តែមួយបានណាកណ្ដាលនិយាយរៀងណែនិយាយអត់ហ្នឹងឯងឥឡូវតទៀតហ្នឹងឯងបាត់តែមួយបានណែហ្នឹងឯងហៅឡូទេប្រាត់ហ្នឹងណែដាក់នឹងទៅឆ្លងដាក់នឹងទៅឆ្លងដាក់ចុះក្រុមណែអានេះតាហ៊ានដាក់ចប់មកយ៉ាងនឹងឆ្លងអត់ចេះខ្ញុំទុកមួយវិញអត់ឯងគូតាចង់នឹងឆ្លងវិញណាចង់មកជិះអូចឹងដាក់នេះចុះកាយឆ្លងលេលាក់មកអឺ Hello ណា Hello អឺណាដល់ដល់បាត់ដាក់ជិះ
សบายចិត្តហ្នឹងដោយសារអីញាតិញោមដោយសារអីណាដោយសារបានជួបលោកទាំងរស់ណាបានជួបតល់ក៏ណាបានជួបតល់ហើយប្រធានសមាគមក៏សบายចិត្តប្រធានវត្តក៏សบายចិត្តញោមពុទ្ធបរិស័ទគ្រប់រូបគ្រប់ទីកន្លែងអ្នកចំការក៏សบายបណ្ដាស្ដាយទៅពេលល្ងាចមានបានឆាន់អីហើយបានទៅបង្ហាញអូអានេះល្អអានោះល្អហើយមានអ្នកតាមមើលលោកលេបទឹកមាត់អត់ហ្នឹងហើយអញ្ចឹងបានថ្ងៃនេះញាតិញោមបានឃើញបានជួបអាត្មានៅតែគិតថាញាតិញោមពុទ្ធបរិស័ទនៅទីក្រុងអាដេឡេដប្រទេសអូស្ត្រាលីនេះគឺមានភពវាសនាខ្ពង់ខ្ពស់ណាស់ដែលជីវិតយើងនៅរស់បើគុំតែនៅរស់គុំបានឃើញលោកទាំងរស់ដែរមែនទេក្នុងពុទ្ធសាសនានេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថារបស់ក្រមាន4យ៉ាងញាតិញោមទី1កិច្ចឆោមនុស្សសពតិលាភោមនុស្សនេះកម្រកើតណាស់ញោមហ្នឹងហើយកម្របានអត្តភាពកំណើតជាមនុស្សនេះបើយើងប្រៀបទៅកំណើតសត្វដេរិឆានទាំងក្នុងទឹកទាំងក្នុងព្រៃទាំងក្នុងស្រុកលើគោកក្នុងដីនឹងច្រើនច្រើនណាស់មិនអាចរៀបរាប់អស់ទេប៉ិននៃកំណើតមនុស្សគេរាប់អស់ញោមមែនទេញាតិញោមមែនទេនឹងគេរាប់អស់នឹងអង្គការសហជីវជាតិគេបានបង្កើតអង្គការយកអង្គការដ៏ធំប្រចាំពិភពលោកហើយមានទូរលេខចំនួនប្រជាជននៅប្រទេសអូស្ត្រាលីនៅប្រទេសកម្ពុជានិងប្រទេសនានាទៀតគេរាប់អស់អញ្ចឹងបើយើងគិតទៅគឺការកើតជាមនុស្សនេះគឺក្រមែនទែនប៉ុន្តែរបស់ដែលក្រហ្នឹងបែរជាយើងបានតែយើងសំណាំងប៉ុណ្ណាមែនទេញាតិញោមគិតទេមានគិតកន្លែងហ្នឹងទេបងរបស់ដែលក្រហ្នឹងបែរជាយើងមានយើងកំពុងមានអត្តភាពមានរូបរាងចិត្តគំនិតហើយបានកើតជាជនជាតិខ្មែរទៀតហ្នឹងហើយជាជនជាតិមួយដែលមានអម្បូរដ៏ល្អហើយមានពុទ្ធសាសនាមានដូនតាអច្ឆរិយៈទៅដល់ពេលខ្លះយើងគិតថាប្រទេសយើងជាប្រទេសអច្ឆរិយៈមានប្រាង្គប្រាសាទអង្គរដូនតាយើងរៀបចំមកទី2កិច្ចឆັງមជ្ឈានជីវិតੰកើតមកហើយនឹងឲ្យបានរស់យូរទៀតនោះក៏ក្រដែរញាតិញោមនេះញាតិញោមដែលអាចរស់បាន50 60ឆ្នាំអូនញោមខ្លះមិញនោះមានដល់90ជាងអីនោះគឺពិតជាក្រណាស់ញាតិញោមរស់ឲ្យបានយូរនឹងគឺជាការក្រដល់ក្រៃលែងទី2អ្នកខ្លះកើតមកមិនតាន់ទាំងបានឃើញពលឺព្រះអាទិត្យផងក៏ស្លាប់ទៅវិញយ៉ាងដូចកុមារនៅកម្ពុជារបស់យើង
ទស្សវត្ស90ក្នុង1000នាក់ត្រូវស្លាប់អស់120នាក់ហើយដែលខ្វះអាហារខ្វះថ្នាំសង្កូវខ្វះការឧបត្ថម្ភដោយសារស្រុកទេសយើងទើបចាញ់ពីសង្គ្រាមអញ្ចឹងការរស់នៅនឹងគឺថាក្បែរនឹងមាត់ជ្រោះនៃមរណៈនឹងច្រើនច្រើនស្លាប់រាល់ពេលរាល់ថ្ងៃណាអត់បាយក៏ហាយទឹកណាជំងឺបៀតបៀនណាជន់មីណាត្រូវក្របផ្លោងញាតិញោមដឹងហើយដែលអញ្ជើញចេញមកស្រុកក្រៅក្នុងទស្សវត80អីហ្នឹងគឺថាប្រទេសរបស់យើងទើបតែជាប់សង្គ្រាមនឹងជាប់សង្គ្រាមរបបដ៏ខ្មៅងងឹតប៉ិនមកចូលសង្គ្រាមស៊ីវិលរវាងខ្មែរក្រហមនិងរដ្ឋាភិបាលរំរាយទើបតែមានសន្តិភាពពេញលេញឆ្នាំ1999នេះគឺចង់បង្ហាញថាមិនមែនតែក្មេងទេសំបីតែចាស់ចាស់ក៏រស់មិនបានយូរផងរស់មិនបានដល់ចាស់ផងប៉ុន្តែដល់ពេលអ្នកដែលបានដល់ចាស់នេះគឺព្រះសម្មាសម្ពុទ្ធសម្ដែងថាជាការក្រដល់ក្រៃលែងដែរទី3កិច្ចឆັງសັດធម្មសវណ្ណังកិរិយាបានស្ដាប់នៅព្រះសទ្ធម្មនេះក៏ក្រដែរញាតិញោមនៅមងីបានស្ដាប់ទេព្រះសទ្ធម្មនេះតាល់តែមានព្រះពុទ្ធសាសនាតាល់តែមានព្រះសម្មាសម្ពុទ្ធត្រាស់ដឹងហើយមានអ្នកសិក្សារៀនសូត្របានយើងអាចស្ដាប់បានហើយឥឡូវនេះយើងដឹងហើយព្រះពុទ្ធសាសនាគឺមិនទាន់បាត់រលត់រលាយពីផែនដីទេនៅក្នុងសកលលោកគឺមានព្រះពុទ្ធសាសនាអប់រំណែនាំតទី4កិច្ចឆោពុទ្ធានិមបាតោការឧបដឹកការត្រាស់ដឹងឡើងនៃព្រះពុទ្ធនេះក៏ជាការក្រក្រៃលែងគណៈជាការក្រក្រៃលែងឥឡូវនេះមានព្រះសង្ឃតំណាងនិងមានបរិស័ទទាំង4គឺភិក្ខុភិក្ខុនីបាសកបាសិកាដែលជាតំណាងនៃព្រះពុទ្ធសាសនាដែលយើងមានការសិក្សារៀនសូត្រមានសេចក្តីជ្រះថ្លាហើយដឹងថាការដែលមានព្រះសង្ឃបព្វជិតអ្នកបួសគឺអាស្រ័យមានការត្រាស់ដឹងនៃព្រះពុទ្ធអញ្ចឹងទោះបីព្រះអង្គព្រះនិព្វានទៅមែនប៉ុន្តែបត្រាច់បៃដកនៅមាននេះយើងសំណាងប៉ុណ្ណាញាតិញោមសំណាងក្រៃលែងណាហើយមកដល់ស្រុកនេះហើយមានវត្តទៀតហ្នឹងហើយខ្មែរកដាលទៅក៏មានវត្តខ្មែរទៅខ្មែរក្រោមក៏មានវត្តខ្មែរក្រោមទៅហ្នឹងហើយអញ្ចឹងហើយបានថ្ងៃនេះអាត្មាចង់ឲ្យញាតិញោមដឹងថាអ្វីដែលអាត្មាលើកឡើងនេះគឺពុទ្ធសំដែងថាជាការក្រប៉ុន្តែរបស់ដែលពុទ្ធថាក្របែរជាយើងគ្រប់គ្នានឹងមានតែយើងត្រូវរក្សាអ្វីដែលយើងមាននឹងដោយរបៀបណាតទៅទៀតឬយើងបំផ្លាញវាចោលដោយថាយើងបានកើតជាមនុស្សតែយើងរក្សាពូជមនុស្សតទៅទៀតបានដែរឬទេនឹងតែលោកទៅជាតិខាងមុខទៅយើងលែងបានកើតជាមនុស្សដោយសារយើងអត់មានពូជមនុស្សដូចអ្នកធ្វើចំការអញ្ចឹងដើម្បីបានបន្តរបរនឹងតទៅទៀតតែរក្សាពូជនឹងឯងមានរបៀបមានចំណេះចំណាញខាងនឹងអ្នកលោកនំអ្នកធ្វើស្អីស្អីការងាររដ្ឋការងារឯកជនអីហ្នឹងគឺគេមានរបរមានរបស់អីអាចបន្តជីវភាពអាចបន្ត
លបអីតទៅទៀតបានពីពោះមានរបស់អស់នឹងអញ្ចឹងអត្តភាពយើងដែលត្រូវបន្តទៅភពជាតិមុខទៀតនោះគឺយើងត្រូវមានដូចគ្នាងាកមកដល់ចំណុចនេះខ្ញុំប្រកាសថាអាត្មាសូមរំលឹកដូនតាយើងអស្ចារ្យណាស់ញាតិញោមហ្នឹងដូនតាយើងអស្ចារ្យគេស្គាល់ខ្មែរក្នុងរូបភាព2ញាតិញោមទី1ប្រាសាទអង្គរវត្តពេលដែលគេសួរថាអ្នកមកពីណាអ្នកឯងនៅណាយើងថាមកពីខ្មែរខ្ញុំនឹងជាជនជាតិខ្មែរពេលខ្លះគេអត់ស្គាល់ទេអត់ដឹងខ្មែរនៅណាទេតែដល់ពេលយើងថាអង្គរវត្តគេភ្ញាក់ផ្អើលគេថាអូខ្ញុំស្គាល់អង្គរវត្តអញ្ចឹងអង្គរវត្តនេះជាស្ថាបត្យកម្មដ៏អស្ចារ្យដែលធ្វើឲ្យគេស្គាល់ខ្មែរឲ្យស្គាល់តាមរយៈដូនតារបស់យើងតែយើងមានមោទនភាពប៉ុណ្ណាញាតិញោមនឹងរឿងមួយអ្នកខ្លះគេស្គាល់តាមរយៈប៉ុលពតញាតិញោមរបបវាលពិឃាតពេលដែលនិយាយដល់កម្ពុជាអ្នកដែលអានសភៅប្រវត្តិសាស្ត្រគេស្គាល់ថាអូប្រទេសកម្ពុជាជាប្រទេសសម្លាប់គ្នាឯងមិនដែលឃើញប្រទេសណាសម្លាប់គ្នាឯងអស់រាប់លានអ្នកអញ្ចឹងទេអញ្ចឹងគេស្គាល់តាមរយៈសង្គ្រាមតាមរបបបលាយពូជសាសន៍អញ្ចឹងឥឡូវនេះបន្តទៅទៀតហ្នឹងយើងគួរឲ្យគេស្គាល់យើងតាមរូបភាពណាតាមរបៀបដូចប៉ុលពតឬតាមរបៀបដូចដូនតាដែលសាងប្រាសាទអង្គរមើលញាតិញោមឆ្លើយមើលហ្នឹងដើម្បីឲ្យគេស្គាល់យើងតាមរបៀបដូនតាដែលបន្សល់ទុកនៅស្លាកស្នាមដ៏អស្ចារ្យឲ្យកូនខ្មែរយើងមានមោទនភាពលើឆាកអន្តរជាតិគឺត្រូវទាល់តែខ្មែរខ្លាំងហ្នឹងហើយខ្មែរខ្លាំងខ្លាំងតាមរយៈអីតាមរយៈមានសមត្ថភាពហ្នឹងតាមរយៈមិនបែកបាក់គ្នាឃើញទេខ្មែរយើងថាកាលណាបើយើងបែកបាក់ខ្មែរងាប់ហើយខ្មែរស្លាប់សាមគ្គីរស់បែកបាក់ស្លាប់ហ្នឹងហើយតែកាលណាបែកបាក់ស្លាប់ហើយប្រវត្តិសាស្ត្រយើងមើលមើលអញ្ចឹងហើយបានពាក្យរបស់ព្រះបាទជ័យវរ្ម័នទី7ព្រះអង្គដាក់ជាគោលការណ៍ដឹកនាំមាន8ចំណុចញាតិញោមលោកយាយលោកតាប្រធានសមាគមអីបែរចាំហើយទឹកអំរែកភ្នែកខ្លែងសំញាញរេចសិទ្ធសីសំដីអេសូធ្ងោប៉ិនសបិនសួរខួរទន្សាយសបាយសម៉ោចចាំហើយញាតិញោមញាតិញោមណែណែណែទឹកអំរែកណែទឹកអំរែកមានន័យថាថ្នាក់ដឹកនាំគ្រប់លំដាប់ទាំងអស់ហ្នឹងទាំងថ្នាក់ដឹកនាំជាទាំងថ្នាក់ដឹកនាំវត្តទាំងថ្នាក់ដឹកនាំសមាគមត្រូវមានយុទ្ធធរមិនមានអគតិធម៌ក្នុងខ្លួនអត់លុះក្នុងឆន្ទាគតិទោសាគតិមោហាគតិនិងភយាគតិទេមិនលំអៀងព្រោះស្រឡាញ់ព្រោះស្អប់ព្រោះភ័យនិងព្រោះលំងំទេគឺថាអំរែកហ្នឹងញោមរែកទឹកដឹងណាតែកាលណាព្រៀងមកខាងវាកបបអស់ហើយអញ្ចឹងវាខូចផលប្រយោជន៍រួមអស់ហើយតែកាលណាលំអៀងមកខាងអញ្ចឹងគឺមិនឲ្យស្មើអ្នកដឹកនាំគឺធ្វើមិនឲ្យស្មើ
យោមខ្លែងសត្វខ្លែងតកាលណាវាចង់ចាប់កូនមន់ចង់ចាប់សត្វនៅខាងក្រោមនៅលើដីនោះវាមិនមែនមើលតែសត្វមន់នឹងទេវាមើលជុំវិញនឹងមានស្អីស្អីហ្នឹងគឺផ្នែកខ្លែងគឺវៃហ៎វៃមែនមកអត់បានមើលសពគ្រប់ជ្រុងជ្រោយទេអញ្ចឹងថ្នាក់ដឹកនាំត្រូវមើលឲ្យសពគ្រប់មានអីខ្វះអីដូចស្មារតីនៅវត្តអញ្ចឹង259អង្គឥឡូវនេះថែមបន្ទុកមួយផ្នែកទៀតមណ្ឌលកម្ពុជាគ្រានឹង133នាក់ទៀតអញ្ចឹងគ្រាន់តែចង្ហាន់ខាងប្រសង់អស់2កំរងកន្លះហ្នឹងមួយថ្ងៃបើអានឹងយើងអត់គិតមហោបាហាអីផងគិតតែចង្ហាន់ហ្នឹងអត់ភ្លើងមួយខែអស់10លានរៀលទីជាងទៅចូល2000ដុល្លារទៀតអញ្ចឹងគឺសពគ្រប់ការទទួលខុសត្រូវលើកិច្ចការចិញ្ចឹមប្រសង់ឲ្យមានការសិក្សារៀនសូត្រគឺណាឲ្យបងគ្រូហាក់សង្ហើយក៏មានសម្ងន់ជួយដល់ក្មេងៗសិក្សារៀនសូត្រកិច្ចការមនុស្សធម៌ជួយដល់បងប្អូនជាប្រត់សំញាយរិទ្ធិសីសំញាយរិទ្ធិសីគឺរាជសីគឺជាសត្វមួយដែលស្ដាច់នៃសត្វដែលមានអំណាចណាសញ្ញាយរាជសីគឺថាសញ្ញាយនៅភាពអស្ចារ្យដោយមានមោទនភាពណាដោយមោទនភាពខ្មែរយើងពីដើមគឺមានមោទនភាពរហូតដល់លើនឹងក៏នៅមានមោទនភាពពាក្យថាមោទនភាពជាតិគឺយើងមានអត្តសញ្ញាណច្បាស់លាស់មានអសរខ្មែរមានភាសាខ្មែរមានវប្បធម៌មានប្រពៃណីដ៏មានវ័យដ៏ចំណាស់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍នៅតំបន់អាស៊ានគឺថាវៀតណាមមិនស្គាល់ប្រទេសកម្ពុជាដែលមានដូនតាយើងសាងប្រាសាទអញ្ចឹងសញ្ញាយុទ្ធសាស្ត្រគឺសំដាយនៅមោទនភាពជាតិហ្នឹងប៉ុន្តែខ្មែរខ្លះសញ្ញាដែរប៉ុន្តែបើអួតហ្នឹងបកកែអួតអានឹងមិនមែនសញ្ញាយរិយស័យទេហ្នឹងតែជាអួតអាងសពបែបយ៉ាងអីចឹងតែធ្វើឲ្យថ្នាក់ដឹកនាំគឺមិនបែបនឹងទេគឺធ្វើម៉េចឲ្យមានភាពអស្ចារ្យភាពអស្ចារ្យតាមវិការសពផ្សាយនៅវប្បធម៌ប្របីនេះដូចនៅប្រទេសអូស្ត្រាលីយើងនេះយើងមានវត្តខ្មែរយើងមានសមាគមខ្មែរយើងមានវប្បធម៌ប្របីនេះចូលឆ្នាំជុំបិណ្ឌអីគឺយើងមានអ្វីដែលជាខ្មែរបង្ហាញនៅលើទឹកដីប្រទេសដទៃនឹងសញ្ញាបែបហ្នឹងមោទនភាពជាតិអត់មានការបែកបាក់ដល់ពេលគេនិយាយដូចនៅប្រទេសចិត្តខាងយើងពេលខ្លះយើងលឺនឹងជាមកខាងគេជួយគ្នាណាប្រទេសហ្នឹងហើយដល់ពេលនិយាយដល់ខ្មែរយើងហ្នឹងខ្មែរឆ្លោះតែគ្នាទៅដល់ណាមិនឆ្លោះគ្នាមិនហៅថាខ្មែរទេអាហ្នឹងឈឺចាប់ហ្នឹងយកឈឺចាប់អញ្ចឹងយើងអត់ចង់ឲ្យខ្មែរយើងល្បីតាមរូបភាពដែលគេនិយាយថាខ្មែរនៅឯណាឆ្លោះតែគ្នាបើមិនឆ្លោះគ្នាមិនហៅថាខ្មែរអាហ្នឹងយើងគិតមើលបន្តិចមើលតើយើងអន់ប្រវណ្ណាយើង
ដល់ទៅពេលខាងខ្មែរល្អណាស់ចេះជួយគ្នាណាតែខ្មែរអស់ចាណាបើមិនអស់ចាមិនមែនដូនតាយើងសាងអង្គរបានទេណាយើងមានមោទនភាពហ្នឹងយល់ឬអញ្ចឹងមានមោទនភាពហ្នឹងគឺយើងសប្បាយចិត្តនឹងសំញាយបែបរួមរងគ្នាសាមគ្គីគ្នាចុះតម្រង់នឹងគ្នាសាងអីមួយសម្រាប់ជាតិខ្មែរយើងទោះបីនៅក្នុងប្រទេសក្រៅមកឯក្រៅប្រទេសនេះក៏ដោយអាត្មាចង់ឲ្យញាតិញោមបានជាបတ်សិក្សាដែរនឹងឯងតែកាលណាយើងបែកបាក់គ្នាយើងអត់អាចធ្វើអីបានទេអញ្ចឹងសូមឲ្យញោមដឹងខ្លួនឯងញោមអាចារ្យប្រធានវត្តប្រធានសមាគមឬក៏ចាស់ទុំឧត្តមប្រតិការអ្នកស្រុកអ្នកភូមិនៅតំបន់យើងទីក្រុងអាដេឡេដនេះញោមមានដឹងខ្លួនឯងនៅ50ឆ្នាំទៀត100ឆ្នាំទៀតឬ10 20ឆ្នាំខាងមុខទៀតញោមទាំងអស់គ្នានេះនឹងក្លាយទៅជាបុព្វបុរសសម្រាប់ក្មេងជំនាន់ក្រោយពេលដែលយើងអស់ជីវិតទៅកូនចៅយើងអ្នកក្រោយគេនឹកដល់យើងតើអូអ្នកមុនណាអ្នកមករស់នៅទឹកដីនឹងមុនណាល្អណាស់យើងនឹងក្លាយទៅជាបុព្វបុរសបុព្វបុរសមានពីរគឺបុព្វបុរសផ្នែកល្អនិងបុព្វបុរសផ្នែកមិនល្អហ្នឹងកុំឲ្យគេថាចន្ទន្តានឹងចោលមកសៀតហ្មងខ្ញុំវេទនាពឹងអីមិនបានលំបាកចេះមួយចោះពីរចន្ទន្តយាយនេះចន្ទន្តយាយនោះចន្ទន្តអ្នកនេះចន្ទន្តអ្នកនោះចន្ទន្តលោកនេះចន្ទន្តលោកនោះអានឹងគឺអត់ល្អឯងប៉ុន្តែបើគេនិយាយថាចន្ទន្តនោះល្អណាស់ដើម្បីឲ្យចន្ទន្តនឹងល្អតើតើយើងព្រះពុទ្ធព្រះអង្គសម្ដែងថាដើម្បីដឹងអនាគតរបស់អ្នកយ៉ាងណាអ្នកមើលបច្ចុប្បន្នរបស់អ្នកថាតើអ្នកកំពុងធ្វើអីគេនឹងចងចាំក្នុងចិត្តគេនឹងឆ្លាក់ក្នុងបេះដូងគេនឹងឆ្លាក់ក្នុងឯកសារអញ្ចឹងយើងឥឡូវមកសួរញាតិញោមថាយើងចង់ខ្លាយទៅជាពុព្វបរិសុទ្ធល្អឬពុព្វបរិសុទ្ធមិនល្អញាតិញោមយើងចង់ខ្លាយទៅជាពុព្វបរិសុទ្ធល្អដើម្បីខ្លាយទៅជាពុព្វបរិសុទ្ធល្អគឺយើងត្រូវតែនាំគ្នាសាងនៅអំពើល្អដូចថ្ងៃនេះអញ្ចឹងអាត្មារំភើបចិត្តណាស់ដែលឃើញសមាគមទាំងផ្នែកក្រោមទាំងផ្នែកកណ្ដាលទាំងវត្តផ្នែកក្រោមផ្នែកកណ្ដាលមានការរួមរងធ្វើបន់ការដើម្បីទៅជួយកុមារនៅកម្ពុជានេះសំញាយពីសិស័យសំដីឥសូញាតិញោមសំដីឥសូអីគេញាតិញោមសំដីឥសូគឺជាព្រះមួយនៅក្នុងព្រះមញ្ញសាសនាសំដៅដល់ពាក្យម៉ត់ចត់ច្បាស់លាស់សច្ចៈគឺមានសច្ចៈថាអីធ្វើនឹងមិនបានថាទៅប៉ុន្តែមិនឃើញចេញវាស្អីអានឹងគឺអត់មានទំនុកចិត្តទេនឹងឋានៈដឹកនាំគឺត្រូវមានសំដីឥសូបន្តមកទៀតងោប៉ិនញាតិញោមដែលលើប៉ិនងោទេញោមចង់លើប៉ិនងោអត់បងហាក់ទាំងថ្ងៃលោកអាចស្ងោដោយប្រអិនស្ងោប្រអិនស្ងោប្រអិននេះគឺសំដៅដល់ទស្សនវិស័យនិងចក្ខុវិស័យខ្វល់ខ្វាយអ្នកនៅក្រោមអវាទបើជាស័ព្ទគឺខ្វល់ខ្វាយជាមួយរះហ្នឹងហើយគឺខ្វល់ខ្វាយជាមួយរះគិតផលប្រយោជន៍រះជាធំទស្សនៈក៏បានជាមន្តិ7ព្រះអង្គមានពាក្យថាទុករបស់រះ
គឺជាទុក្ខរបស់ទ្រង់សេចក្តីទុក្ខរបស់ប្រជាជនគឺជាសេចក្តីទុក្ខរបស់ថ្នាក់ដឹកនាំអញ្ចឹងសេចក្តីទុក្ខរបស់ពុទ្ធបរិស័ទគឺជាសេចក្តីទុក្ខរបស់ព្រះសង្ឃព្រះចៅតការអាចារ្យអីអីអញ្ចឹងទៅមានបញ្ហាបន់សពបន់អីហ្នឹងក៏ជួយប្រឹងប្រែងទាំងទៅអោពេលមានបន់ជាតិម្ដងម្កាលជុំបិណ្ឌកាន់បិណ្ឌចូលឆ្នាំប្របីនេះអីគឺជាសេចក្តីទុក្ខរបស់ប្រធានសមាគមហើយគឺត្រូវតែបង្កបង្កើតធ្វើម៉េចឲ្យបងប្អូនយើងសប្បាយរីករាយដល់ប្របីនេះទំនៀមទម្លាប់ដូនតារបស់យើងសុបិណ្ឌសួរជាញោមសុបិណ្ឌសួរសុបិណ្ឌសួរនោះគឺថាប្របានជ័យរមន្តទី7ព្រះអង្គមានទស្សនៈថាបើសាងមនុស្សឲ្យមនុស្សខ្លាយទៅជាទេវតាហើយបើសាងសង្គមសាងសង្គមនឹងឲ្យទៅជាស្ថានសួគ៌នេះចក្ខុវិស័យនិងទស្សនៈវិស័យគឺធ្វើម៉េចឲ្យសហគមន៍ធ្វើឲ្យសមាគមធ្វើឲ្យវត្តអារាមធ្វើឲ្យប្រទេសជាតិមានការរីកចម្រើនហ្នឹងគឺក្តីសម័យក្តីសម័យធ្វើម៉េចឲ្យប្រជាជនសុខសប្បាយធ្វើម៉េចឲ្យអ្នកនៅក្រមបាទមានសេចក្តីសុខហ្នឹងគេហៅថាសុបិនសួរហើយហ្នឹងខួរទន្សាយខួរទន្សាយនេះគឺសត្វទន្សាយគឺសំដៅដល់សត្វដែលឆ្លាតវៃហ្នឹងហើយញាតិញោមដឹងហើយណាហ្នឹងហើយសត្វទន្សាយគឺស្រុកយើងគឺកំណត់ជាសត្វប្រភេទឆ្លាតវៃសំដៅដល់ថ្នាក់ដឹកនាំដែលមានភាពវៃឆ្លាតធ្វើអីអីហ្នឹងគឺថាមានភាពវៃឆ្លាតអានេះគេហៅថាខួរទន្សាយដល់ចុងក្រោយសបាយសម្ោចសម្ោចនេះគឺសំដៅដល់អ្នកក្រមបាទប្រជាជនប្រជារាស្ត្រសុខសប្បាយមានពេទ្យល្អនិងមានសាលារៀនល្អមានផ្លូវល្អស្អីស្អីវិស័យទាំងអស់ល្អគ្រប់រឿងវិស័យអប់រំវិស័យសាសនាអប់រំមនុស្សឲ្យដឹងគុណដឹងទោសដឹងខុសដឹងត្រូវដឹងបុណ្យដឹងបាបអីហ្នឹងគឺថាសបាយសម្ោចគឺបានដល់ប្រជារាស្ត្ររបស់យើងហើយញាតិញោមចាំផ្ទាល់ស្មានេះលើកំពីគោលការណ៍ដឹកនាំរបស់ព្រះបាទជ័យវរ្ម័នទី7ដែលក្នុងរជ្ជកាលរបស់ព្រះអង្គប្រទេសជាតិរបស់យើងមានការរុងរឿងរីកចម្រើនគឺព្រះអង្គដឹកនាំតាមគោលការណ៍ទាំង4ទាំង8ហ្នឹងឯងណាញោមថាតាមស្មានទីក្រែងលោកចាំទឹកអំរេកនៃផ្លែសំញាយរិទ្ធិសិស័យសំដីឥសូងោបអិនសុបិនសូគូទន្សាយសបាយសម៉ោតតែចាំអត់សូមអនុមោទនាចឹងបន្តទៀតសូមរតនាវងគ្រូហាក់សិង្ហៃបានឱកាសដើម្បីរៀបរាប់អំពីតម្លៃនៃការសាមគ្គីគ្នាដូចជាពិធីបុណ្យការប្រាក់សាមគ្គីនេះក៏មានពាក្យថាសាមគ្គីនៅដែរអញ្ចឹងចង់ឲ្យពន្យល់ពាក្យថាសាមគ្គីនេះមានអត្ថន័យយ៉ាងម៉េចធ្វើម៉េចឲ្យមនុស្សសាមគ្គីការនិយាយវាដូចស្រួលទេប៉ុន្តែការធ្វើនោះលំបាកណាស់នឹងចង់ពន្យល់តិចនិចយ៉ាងម៉េចឲ្យមនុស្សយើងបងប្អូនយើងនៅស្រុកយើងនេះមានការរួមរស់សាមគ្គីគ្នាពលអ្នកខ្លះគាត់ថាសាមគ្គីស៊ីអង្កាមហ្នឹងហើយតើពាក្យហ្នឹងត្រឹមត្រូវដែរអត់ទេហើយនៃខ្លឹមសារពេញលេខនោះមាន
នតែនៅខ្លះច្រឡំទៅចាំមនីណាតែឯងថាបើយើងយកបសុរោបអង្គចាំមនីថាថាមានវិចាត់ជនចាំណាមានបញ្ញាផងលោកធម្មមានអលង្ការមនីអូមនីណាហ្នឹងក៏មនីដដែលហ្នឹងណាយកអាត្មាហ្នឹងបញ្ញាមនីញាណមនីដែរមនីដែរនេះមនីល្អណាស់យកបានត្រង់ក៏ជាប់ស្ដីបន្តិចទៅរឿងច្រឡំហ្នឹងតែប៉ុនថ្មនៅបាត់ដំបងសម្ដេចព្រះព្រមរតនមតិក៏លោកមកសម្ដេចពធណាយកប្រសាទថាមានទៅមកល្អាយឡើងពេញគេច្រឡំអញ្ចឹងដែរណាយកហើយញាតិញោមយើងក្នុងកន្លែងហ្នឹងអត់មានច្រឡំអីទេណាញាតិញោមច្បាស់ហើយណាហ្នឹងហើយបាច់ច្រឡំទេណាតាមសច្ចុនតាមកម្មសច្ចុនអញ្ចឹងទៅណាអសៀងហើយហើយអញ្ចឹងទៅបាត់អគ្រូចាំសច្ចុនតែបង្អាប់អាត្មាហើយញាតិញោមមកជួបអាត្មាទៅជួបទាំងរស់ហើយតាមទឹកយើងមកពីអ្នកអសន្នណាញោមមិនយល់ជួបទាំងពីរទៅថារស់រស់ទាំងពីរហ្នឹងណាណែហើយថាបើមិនរស់មិនរស់ទាំងពីរណែរស់ទៅនឹងឯងញោមស្លាប់ស្លាប់ភាសាប្រសងថាម៉េចញោមសុគតណែណែប៉ុន្តែញោមខ្លាចច្រឡំពីសង្កសាបសុគតលោសុគតនឹងច្រឡំទៅនឹងអង្គុយញោមញោមមានច្រឡំទេអរពេលលោកកងលោកអង្គុយថាម៉េចណាកងកងច្រឡំពីកងទៅនឹងពីសុគតណាញោមតែពេលប្រសងនិមន្តទៅដល់ទៅគុណចាស់ខ្ញុំកណាសូមនិមន្តគុណចាស់សុគតទៅហើយមានខ្លះច្រឡំទេអឺមានខ្លះច្រឡំពីសង្កសាប់អីខ្ញុំចេះទាំងអស់គ្នាទៅពីនិយាយមួយប្រសងអូណែចិត្តរបស់អ្នកទៅល្អប្របីបង្រៀនកូនចៅប្រុសស្រីអីយកដឹងទាំងអស់គ្នាបងខ្ញុំថាមកដល់អាត្មាសូមថ្លែងគុណលោកគុណមានទាំងណែហ្នឹងមានហើយវាត្រូវរៀបលាទៅវិញទៅអាត្មាសូមចម្រើនពូលាលោកគុណទៅវិញអាត្មាចឹងអាត្មាសូមបាយបាយទៅខ្ញុំចម្រើនពូលាអាត្មាបាយបាយយ៉ាងដែរបងណែថាសប្បាយចិត្តណាស់ញាតិញោមថ្ងៃនេះទៅជាត្រីអររីករាយបំផុតបានការគ្រប់ពីបងគ្រូចតកាកុនចាស់ក៏ព្រះអង្គស្វាគមន៍មកនៅបានកុនចាស់ទៅដល់ពលានហើយមកដល់ណែញាតិញោមបាននាំទស្សនាញោមខាងពលសមាគមហើយកម្មវិធីបន់របស់យើងនេះបានរួមសហការគ្នាច្រើនណាញោមពុទ្ធកាសមាគមនឹងផងហើយខាងវត្តផ្សេងផ្សេងជាច្រើនផងនឹងឃើញមានអ្នកញោមមកបានច្រើននេះច្រើនហើយណាញាតិញោមច្រើនទាំងអស់គ្នាហើយប៉ុន្តែបន្តិចទេពេញមកអូលហើយហើយញាតិញោមឃ្លានហើយនៅតិចឃ្លានទៅហើយតែឃ្លានដូចមិនសមទេបើលោកអត់អីផងពេលអត់មានអីថ្ងៃហើយញាតិញោមខ្លះទៅក៏មកប្រាប់អាត្មាថាបានជួបគុណចាស់តាមវិជ្ជុញោម
ើញអញ្ចឹងគាត់ថាដីគុណខ្ញុំគាត់ថាស៊ីដីគុណរាល់ថ្ងៃយើងបាក់ទើទៅស៊ីអាថ្មរាល់ថ្ងៃមិនដាស់ឯងតែស៊ីវិជ្ជាឯងតែស៊ីផ្ដាល់មិនដែរអីដីគុណស្រស់តែតែដាក់ឡើងឈាមដែរអញ្ចឹងខ្ញុំបាច់ស៊ីរាល់ថ្ងៃទៅណាព្រោះហូបពិសាឯទៅតែគេបើអតើតើសំណួររបស់កញ្ចក់សួរពីអីមិញតែខ្ញុំពាក្យសាមគ្គីសាមគ្គីនេះជាពាក្យបាលីណាខ្ញុំពាក្យបាលីប្រែថាម៉េចទៅខ្ញុំទៅការរួមរងគ្នាចុះសំរងគ្នាហាក់ការគ្នាហើយក៏មិនមែនប្រែទៅស៊ីកាមទេណាព្រោះពុទ្ធចាស់មិនប្រែទៅស៊ីកាមសាមគ្គីត្រឡប់មកវាអាចពាក្យហ្នឹងដែរតែមិនមែនទេប៉ុន្តែបើយើងបែកបាក់សាមគ្គីវាអាចស៊ីកាមស៊ីកាមមែនណាបានស៊ីស៊ីទៅវាក្រៅវិញទូទានបាយទូទានហូបអាហារមានបោះប្រើប្រាស់អីបោះអូអីទេខ្ញុំយើងបែកបាក់សាមគ្គីសាមគ្គីរស់បៃតសាមគ្គីស្លាប់ស្លាប់ហ្នឹងហើយពាក្យនេះយើងនិយាយស្រួលណាស់ណាខ្ញុំណាណាហើយយើងយល់ទៅអស់គ្នាហើយក៏មិនចង់បែកបាក់អីទៅដែរចង់តែរួមរួមចង់តែមានសាមគ្គីប៉ុន្តែយើងគ្រប់គ្នានឹងមានការសាមគ្គីទៅអស់គ្នាហើយនៅខ្ញុំមានហើយណាខ្ញុំមានមានហើយប៉ុណ្ណឹងមានហើយខ្ញុំតែបើអត់សាមគ្គីគ្នាទេមិនដាច់បានញាតិជើញមកណាហ្នឹងហើយមកយ៉ាងច្រើនល្អឡាប់គ្រប់គ្នាមានវត្តមាននេះសាមគ្គីគ្នាហើយសម្បីបនការប្រាក់របស់យើងជួយដល់កម្មាគោក៏មានពាក្យថាការប្រាក់សាមគ្គីដែរហើយយើងសហការគ្នាមានការសមាគមខ្មែរមានការវត្តអារាមមានអ្នកញោមប្រុសស្រីគ្រប់គ្នាចូលរួមហើយបច្ច័យហ្នឹងក៏មិនមែនតែដែរឃើញអ្នកញោមដាក់ជាផ្កាជាអីមកហើយមកមេឃហ្នឹងប្រហែលទៅញោមហ្នឹងហើយប្រហែល1000ដុល្លារទៅច្រើនណាស់ញោមណាហ្នឹងហើយដល់ពេលលទ្ធផលសរុបមកទៀតយើងបូកទៅក៏ឃើញច្រើនណាស់ស្រ័យអីអាស្រ័យដោយការដែលយើងរួមរួមសាមគ្គីគ្នាអ្នកតែអ្នកតែទៅក៏បានច្រើនអឺពាក្យសាមគ្គីនេះល្អប្របីប្រសើរណាស់ញាតិញោមហើយបើយើងខ្វះការរួមរងគ្នាទេក៏មិនអាចរីកចម្រើនទៅបានសាមគ្គីនាំឲ្យរីកបែកបាក់សាមគ្គីនាំឲ្យរួយញាតិញោមចង់រីកគេចង់រួយចង់រីកគេចង់រួយញាតិញោមរីកតើណាយើងណារីកកំកើសបោសបាយមានមុខមានមាត់កិត្តិយសញាតិញោមមែនតែនទៅជាតិសាសន៍យើងនោះវាកំសត់ណាស់តាហើយញាតិញោមគ្រប់គ្នាបានគិតចឹងនេះបងកំសត់ណាស់ញាតិញោមមែនតែនទៅក៏មែនថាចង់មករស់នៅទឹកដីគេអីណាស់ណាទៅទេណាញាតិញោមគ្រប់គ្នានេះតាមអាត្មាដឹងមកក៏ចាំយើងថាឆ្លងកាត់ប្រវ
ួរតែមានការសហការគ្នាការរួមរស់ដោយធัวដោយសាមគ្គីតម្កល់ប្រយោជន៍ជាតិសាសនាជាតិធំណាញាតិញោមព្រោះតម្លៃនៃជាតិសាសន៍មួយហ្នឹងគឺវាប្រសើរណាស់ប្រសិនថាយើងបាត់បង់សាមគ្គីគ្នាបាត់បង់នៅអត្តសញ្ញាណជាតិយើងវប្បធម៌យើងប្រពៃណីយើងទៅទេគឺយើងមិនមានភាពធំកើមរុងរឿងឬថាមានសភាពថ្លៃថ្នូរព្រោះនៅក្នុងសង្គមជាតិសាសន៍ដតីទេញាតិញោមជាតិសាសន៍ដតីក៏គេប្រឹងប្រែងណាស់ព្រោះញាតិញោមបានដឹងបានឃើញទាំងអស់គ្នាហើយមិនមែនតែខ្មែរយើងទេរស់នៅអូស្ត្រាលីនេះមានជាតិសាសន៍ដតីដែលជាពិសេសគឺនៅក្បែរខាងយើងប្រទេសនៅខាងកើតខាងលិចហើយនឹងក៏មកច្រើនលើកលប់អីហ្នឹងណាញាតិញោមចឹងគេក៏នឹងមើលមកបងប្អូនយើងអីហ្នឹងយ៉ាងម៉េចទៅដែរការរស់នៅអីហ្នឹងអញ្ចឹងយើងមែនទេទៅគ្រប់គ្នាទាំងអស់ជាទូតណាញាតិញោមជាទូតនៃប្រទេសដែលមកតាំងនៅបរទេសអីហ្នឹងអញ្ចឹងបើនាមយើងជាទូតហើយតើគួរប្រកាន់អិរិយាបថយ៉ាងម៉េចហើយមានសភាពថ្លៃថ្នូរអីមែនទេទៅព្រោះតែយើងរួមរស់គ្នាដោយចុះសម្រុងរួមរស់គ្នាដោយធัวមានសេចក្តីល្អហ្នឹងក៏ជាការជួយជាតិអើល្អប្រពៃក្រៃលែងណាញាតិញោមយើងមិនមែនថាជួយជាតិនឹងយើងគាត់តែមានអវិការច្រើនសាងសង់សាលាសាងសង់ទីពេទ្យធ្វើផ្លូវថ្នល់នឹងញាតិញោមមានលទ្ធភាពច្រើនធំដុំអីយើងអាចធ្វើអញ្ចឹងបានហើយញាតិញោមមួយចំនួនធំក៏បានជួយខាងនឹងទៅដែរណាញាតិញោមដូចញាតិញោមបានចូលរួមធ្វើផលការប្រាក់អីអញ្ចឹងទៅក៏យើងបានទៅជាវលតិជួយដល់កុមារនៅស្រុកយើងនោះក៏ជាការជួយជាតិដែរអន្តរជាតិចង់ចម្រើនពោលថាការដែលយើងរស់នៅដោយចុះសម្រុងគ្នាដោយសាមគ្គីគ្នាដោយមានការប្រកាន់ក្រុមប្រកាន់ពូអីអីរស់នៅដោយសុខសប្បាយហើយមើលមុខគ្នាក្នុងនាមជាជាមជួខ្មែរដូចគ្នានេះឈ្មោះថាជាការលើកតម្កើងតម្លៃនៃជាតិសាសន៍របស់យើងនោះឈ្មោះថាជាការជួយជាតិដែរណាញាតិញោមនឹងចឹងគឺថាតលើយើងនឹងមានទឹកចិត្តដូច្នេះមានមនសិការបែបនឹងបើយើងមិនមានមនសិការជាជាតិសាសន៍របស់យើងទេក៏អាចនឹងមិនសូវមានការសាមគ្គីគ្នាទៅដែរណាញាតិញោមហើយថាគិតថាការដែលនាំឲ្យយើងរួមរស់គ្នាសាមគ្គីគ្នាវាតោះតែមានការជួបជុំគ្នាបែបនេះញាតិញោមហើយយើងជួបជុំគ្នាមកវត្តមករាមអីហ្នឹងក៏ជាការបង្ហាញនៅការសាមគ្គីគ្នារួមរស់គ្នាទៅដែរហើយមួយទៀតដែលយើងមានបុណ្យប្រពៃណីរបស់យើងចូលឆ្នាំកាន់បិណ្ឌជុំបិណ្ឌចូលវស្សាកឋិនអីញាតិញោមបានមកវត្តបារាមទេញាតិញោមណាបានគោរពទាំងអស់គ្នាទេញាតិញោមបុណ្យចូលឆ្នាំអីខាងមុខនេះទៀតនឹងធ្វើអីចឹងណាអញ្ចឹងសកម្មភាពទាំងអស់នេះជាការបង្ហាញនៅស្មារតីនៃការរួមរងគ្នាហើយនេះជាគុណតម្លៃសម្រាប់ជាតិសាសន៍របស់យើងញាតិញោមប្រសិនថាបើយើងបង្ហាញនូវគំរូមិនល្អទេកូនចៅប្រុសស្រីរបស់យើងគឺថារស់នៅដោយមិនមានមោទនភាពរស់នៅដោយការខ្មាស់អៀនអាត្មាថ្ងៃមុនទៅជួបញោមខាងសមាគមហ្នឹងគាត់គាត់ថាគាត់សប្បាយចិត្តណាស់ក្នុងពេលដែលគាត់បានកាន់ការងារថ្មីថ្មីប៉ុន្តែបានដាក់អក្សរបង្ហាញគេណាញោមនៅក្នុងការចល័យរបស់គាត់ដែលកន្លងមក
មជាសមាគមប៉ុន្តែបានអវត្តមានមិនមានការចល័យអីស្រួលមិនមានជាអសរអីបង្ហាញគេឲ្យឃើញក្នុងចំណោមជាសាសនាដីអីចឹងណាដល់ហើយមិនហ៊ានទាំងលើកឈ្មោះអីទៅទៀតប៉ុន្តែគាត់បានបង្ហាញឲ្យឃើញជាការចល័យជាអសររបស់យើងនឹងក៏ជាការរួមរំគ្នាដោយមោទនភាពទាំងផងដែរណាញាតិញោមអាត្មាសូមចម្រើនពររឿងដែលយើងគួររួមរំគ្នាប្រសិនណាបើយើងបានគិតអំពីតម្លៃនៃវប្បធម៌តម្លៃនៃប្រពៃណីតម្លៃនៃអក្សរសាស្ត្រតម្លៃនៃសាសនាគឺយើងធ្វើត្បិតពេលខ្លះមានការយល់ឬក៏ថាអធិស្ស្រ័យឬក៏ថានិន្នាការអីយ៉ាងណាមិនដូចគ្នាប៉ុន្តែបើយើងគិតថានោះជាប្រពៃណីរបស់យើងនោះជាសាសនារបស់យើងនោះជាអក្សរសាស្ត្ររបស់យើងនោះជាវប្បធម៌របស់យើងអ្នកណាដែលគេធ្វើបានយើងគួរត្រេកអរយើងគួរអនុមោទនាយើងគួររីករាយសាទរនោះគឺជាកត្តាដែលនាំឲ្យយើងមានការស្រុកណាស្រុកស្រួលគ្នាសាមគ្គីគ្នាហើយញាតិញោមយើងខ្វះខាតកន្លែងហ្នឹងដូចមកបានចម្រើនពួរមួយញោមប្រធានសមាគមដែរនៅខាងស៊ីដនីគេមានលើកជាបណ្ដាធំញោមសរសេរអគំនូសំទោបរូបគំនូធំហ្នឹងជាប្រាសាទអង្គរវត្តរូបអប្សរារូបប្រាសាទព្រះវិហារអញ្ចឹងណាអាត្មាទៅដល់ទាំងពីរព្រះអង្គប្រសងអីទៅដល់ឃើញភ្ញាក់ស្អាតល្អមែនទែនហើយរីករាយសាទរនៅពេលថតអីចឹងទៅមោទនភាពបង្ហាញជាវីដេអូបង្ហាញជាអីដល់ពលសាស្ត្ររបស់យើងអីទៅយើងបង្ហោះបង្ហាញទៅក៏គេសាទរត្រេកអររីករាយថាអូនៅស្រុកទៅបែរនៅស្រុកក្រៅអីផងក៏ខ្មែរយើងបានបង្ហាញនៅផ្ទាំងគំនូដែលជាប្រពៃណីវប្បធម៌អត្តសញ្ញាណជាតិយើងនៅតាមដងវិធីបានបើកមហាជនគ្រប់ជាតិសាសអីគេមើលមកគេឃើញថាអូរបស់ខ្មែរយើងអញ្ចឹងណាគេញោមហើយនៅស្រុកខ្មែរនោះអ្នកខ្លះទៅគេថាប្រសើរជាងស្រុកខ្មែរទៀតពោលកន្លែងខ្លះគឺអូអត់បានដាក់រូបអីទៅអញ្ចឹងទេទៅជាដាក់ផ្សាយពាណិជ្ជកម្មឬអបាយមុខអីទៅផ្សេងណាសឹងតែថាចាក់នៅស្រុកអូសាលីនេះគេការលើកឡើងរបស់អ្នកខមមិនអីខ្លះទៅទេចាំចង់ដែរថាបើយើងបានបង្ហាញនៅប្រពៃណីវប្បធម៌របស់យើងអីឲ្យឃើញចឹងទៅក៏គេសាទរហើយក្រោយមកបានញោមដែលគាត់បានខំប្រឹងប្រែងរៀបចំមកហ្នឹងគាត់បានមកតាមគុំអាទិភិព្រះអង្គហើយបានប្រាប់ថាគាត់ចាស់បានមកថតបានមកអីចឹងល្អហើយសុបស្រាយប៉ុន្តែគាត់ចាស់ដឹងទៀតនៅពីក្រោយនៃរូបភាពហ្នឹងក៏មិនស្រួលប៉ុន្មានដែរអញ្ចឹងមិនចូលប្រមាណតែចឹងស្មាត្រូវចម្រើនពោលថាមែនទេទៅរឿងល្អល្អសម្រាប់ប្រពៃណីយើងសាសនាយើងវប្បធម៌យើងយើងគួរបំភ្លេចរឿងខ្លះដែលនាំឲ្យមានការថ្នាក់ថ្នាក់ឬក៏ថានាំឲ្យមានការបញ្ចុះសម្រងគ្នាមែនទេទៅដូចជាបព្វធម៌ក្តីប្រពៃណីក្តីសាសនាក្តីអសរសាស្ត្រក្តីដោយរំកោយើងនេះក្តីខ្ញុំគិតថាម៉េចគិតថាជារបស់នរណាម្នាក់របស់ខាងឧទានសមាគមរបស់អង្គគ្រូចារតការឬរបស់នរណាខ្ញុំរបស់ខ្មែរយើងពាក្យថាខ្មែរគឺទាំងអស់គ្នាណាខ្ញុំណាហ្នឹងហើយទៅជ
វត្តណាក្តីបរិស័ទណាក្តីប៉ុន្តែជារបស់ខ្មែរបាទឧទាហរណ៍ដោយអសរសាស្ត្រឯងចឹងរបស់ណាយើងទៅប៉ុណ្ណាអសរសាស្ត្រយើងរបស់ខ្មែរយើងហ្នឹងហើយចឹងណាទៅបរិយាកូនចៅណាក៏បើបរិយាតែរកខំបរិយាថាដូចខ្មែរជាអីយើងសាទរទេយើងទៅនឹងសាទរចឹងទៅយើងត្រេកអរយើងទៅរីករាយព្រោះយើងគិតថានោះជារបស់ខ្មែរយើងរបាំអប្សរារូបចម្លាក់នានាបាទបទរបស់យើងដែលបានបង្ហាញទៅលើឆាកអន្តរជាតិអីណាធ្វើបានក៏សាទរទៅព្រោះនោះជារបស់យើងណាយើងណាហើយអ្នករដីចិត្តសាស្ត្ររដីអីនៅបែកខាងយើងគេបានគិតថាណាក្រុមណាធ្វើទេគេបានគិតទេឲ្យតែឃើញថាអូនោះបបឯងគេសាទរឯណាយើងណាបរទេសគ្រប់ចិត្តសាស្ត្រគេឃើញអបិនីវប្បធម៌យើងវត្តអារាមរបស់យើងប្រសង់របស់យើងតែពុទ្ធបរិស័ទមកជួបជុំគ្នាអីចឹងណាមកឃើញអូមកយើងសាមគ្គីគ្នាល្អណាស់ហ្នឹងគេអត់បានគិតថាក្រុមណាក្រុមណីពួកណាពួកណីអីទៅទេហ្នឹងគឺជាបរិស័ទខ្មែរយើងហ្នឹងគេមើលមកពីក្រៅគេឃើញចឹងណាយ៉ាងនោះចឹងរឿងដែលសំខាន់ខ្មែរគិតថាតើយើងមានទឹកចិត្តជាខ្មែរមានសេចក្ដីជាខ្មែរហើយស្រឡាញ់អ្វីទៅជាប្រពៃណីរបស់យើងអ្វីទៅជាវប្បធម៌របស់យើងអ្វីទៅជាសាសនារបស់យើងទើបជាគ្រប់រងគ្នាសាមគ្គីគ្នាទៅបានកំកើបានរុករឹងហើយយើងក៏មានមោទនភាពនឹងសកម្មភាពរបស់យើងក្នុងធម៌របស់ព្រះសម្មាសម្ពុទ្ធជាញោមមានធម៌6យ៉ាងដែលជាធម៌ធ្វើឲ្យយើងមានសាមគ្គីតាមចេះជាញោមធម៌6យ៉ាងទី1គឺគេហៅថាមានមេត្តាកាយកម្មបានន័យថាសកម្មភាពតាមផ្លូវកាយនោះប្រកបដោយមេត្តាមេត្តាបានន័យថាម៉េចទៅញាតិញោមដោយការស្រឡាញ់ដោយការរាប់អានណាញាតិញោមតែយើងធ្វើកិច្ចការងារតាមផ្លូវកាយរបស់យើងនោះគឺថាធ្វើអីក៏ដោយក៏ដោយការស្រឡាញ់ដោយការពេញចិត្តណាអញ្ចឹងញាតិញោមពេលខ្លះយើងមានចំណេះចំណាយធ្វើកិច្ចការងារហើយដែលអាចសម្រេចបានសម្រាប់ជាតិសម្រាប់សាសនាទាំងខ្លះចិត្តគូអ្នកខ្លះចិត្តជួយធ្វើសំណង់អាគារឬក៏ថាមានសកម្មភាពណាដែលអាចធ្វើឲ្យសហគមន៍របស់យើងបានរីកចម្រើនទៅក៏ធ្វើដោយការពេញចិត្តដោយការស្រឡាញ់ដោយការរាប់អានជាតិសាសន៍របស់យើងហ្នឹងហ្នឹងគឺមានថាមេត្តាកាយកម្មទី2មានមេត្តាវិតីកម្មហើយថាពោលពាក្យសម្ដីអីហ្នឹងដោយការស្រឡាញ់ដោយការពេញចិត្តតើយើងមិនពោលពាក្យណាដែលនាំឲ្យមានការបែកបាក់គ្នាតែបងគ្រូសួរថាមានធួអីដែលធ្វើយើងមានសាមគ្គីគឺសំខាន់ហ្នឹងកាយក៏ធ្វើទៅដោយការស្រឡាញ់ក្រុមអានគ្នាហើយជាពិសេសគឺវាចារបស់យើងនេះញាតិញោមព្រោះនោះយើងបែកបាក់គ្នាដោយច្រើនគឺវាចារនោះតែម្ដងមិនប្រកបទៅដោយគេហៅថាមេត្តាវិច័យកម្មណាការងារដែលយើងពោលទៅសម្ដីវាចាដែលពោលទៅប្រកបដោយមេត្តាមិនវាបហាមិនចាក់ជោចមិននិយាយតាមញុះញង់អីអីហ្នឹងគឺមានមេត្តាវិច័យកម្មហើយយើងសបោទេញាតិញោមមេត្តាវិច័យកម្មយើងសបោទេពោលវាចាដោយមេត្តាដោយការស្រឡាញ់រាប់អានគ្នាណាញាតិញោមទៅឲ្យបានសបោអញ្ចឹងទៅណាញាតិញោមសម្ដីរបស់យើងហ្នឹងគឺបើយើងពោលពាក្យសម្ដីណាដែលគម្រោះគម្រើយសម្ដីណាចាក់ដោតសម្ដីណាដែលនាំឲ្យឈ្លោះទាស់ទែងគ្នាបាច់ពោលទេបាច់ពោលទេ
េរពើណាញោមឬក៏ដូចជាអាវុធដែលមានថ្នាំពើថាមុតញាតិញោមណាហើយគឺថាប៉ះពៀសម្ដីអីគឺដកជាប់នៅក្នុងចិត្តអីនឹងចងចាំអាវុធដែលមុតពីខាងក្រៅអាចជាបាលពេលថ្នាំដាក់អីទៅអាចផ្សះជាអីបានប៉ុន្តែសម្ដីដែលញាតិញោមមើងងារសម្ដីញាតិញោមចាក់ដោតអីហ្នឹងគឺថាមិនងាយនឹងជាបាលទៅបានទេញាតិញោមណាញាតិញោមខ្លះហ្នឹងគេជេរគេស្អីគេថារាប់សពឆ្នាំហើយបើទៅដល់ពេលនឹករលឹកនឹកឃើញវាជឺផ្សាមកវិញអីចឹងទៅហ្នឹងវាចង់ទៅជាគំនុំគុំគួនក្នុងផ្លូវចិត្តហ្នឹងអញ្ចឹងកុំឲ្យមានវិជ្ជាដែលជាវិជ្ជាអសប្បុរសវិជ្ជាមិនពីរោះពិសាណាញាតិញោមហ្នឹងគឺមានមេត្តាវិច័យកម្មទី3គឺមានមេត្តាមនោកម្មបើថាផ្លូវចិត្តរបស់យើងហ្នឹងក៏ជាចិត្តដែលមានមេត្តាមិនចំណែនមិនឫស្សាមិនមានចិត្តព្យាបាទគុំគួនអ្នកដទៃអីទៅទេណាញាតិញោមចិត្តព្យាបាទចិត្តគុំគួនចិត្តចំណែនឫស្សាអីនេះវាជាអកុសលក្នុងសន្តានចិត្តណាញាតិញោមជារោគក្នុងចិត្តរបស់យើងទេហើយមែនទេទៅយើងគ្រប់គ្នានេះគឺធ្វើបន់ក្តីធ្វើទៀនក្តីរសាសើក្តីគឺដើម្បីលៀងជំរះនៅមន្ទិលសាមងក្នុងផ្លូវចិត្តរបស់យើងហ្នឹងណាញោមតែយើងខំធ្វើបន់ធ្វើទៀនហ្នឹងគឺដើម្បីដាក់ឆ្នាំទៅបន្សាបនៅរោគដែលមានក្នុងសន្តានចិត្តប៉ុន្តែយើងខ្លះអត់ដឹងថាហ្នឹងជារោគទៅទេចិត្តតែយើងជាបាបចិត្តយើងគុំគួនចិត្តដែលចំណែននឹងនៃចិត្តដែលមានទោសៈកំហឹងខឹងពេលក្រោយអីហ្នឹងមែនទេទៅគឺជារោគដែលយើងត្រូវព្យាបាលដោយពធោព្យាបាលដោយការអប់រំចិត្តរបស់យើងព្យាបាលដោយមានការចម្រើននូវមេត្តាចិត្តហ្នឹងណាញាតិញោមអញ្ចឹងបើយើងមានមេត្តាចិត្តទៅបានច្រើនអញ្ចឹងទៅអារោគរោគចំណែនរោគឈឺនៃរោគព្យាបាលអ្នកដទៃអីហ្នឹងក៏អាចកាត់បន្ថយបានច្រើនទី4គឺមានទៀនអ្នកគឺបានន័យថាការចែកចែករំលែកគ្នាបើជាហេតុនាំឲ្យយើងមានធัวសាមគ្គីនៅតែដោយយកជួយមកថ្ងៃនេះអីចឹងជាដើមក៏មានការបរិច្ចាគជាថវិកាជាធនធានអីចឹងក៏ជាការបង្ហាញនៅការរួមរស់សាមគ្គីគ្នាបើហើយចំណែកទី5គឺមានសិលណាមានសិលគឺសេចក្តីល្អដែលយើងមិនទៅបៀតបៀនអ្នកដទៃណាមិនទៅបៀតបៀនអាហារអ្នកដទៃមានការប្រតិតាមសុខាបតខាបតមានប្រមាណទេនោះខាបតតែយើងសមាធិសិលណាមានប្រមាណទេមាន5ទី1មិនណាបៀតបៀនអ្នកដទៃរហូតដល់បាត់បង់អាយុជីវិតណាទាំងនោះទាំងសាទី2មិនលួចចូលសម្បត្តិអ្នកដទៃទី3មិនប្រកបក្រមការទី4មិននិយាយកុហកទី5មិនទទួលទានរឿងសវណ្ណយើងបាក់នៅ5ហ្នឹងឯងយល់ទេសិក្ខាបទទី5ទៀតយើងថារៀនសមាធិញោមហើយខ្មែរយើងប្រហែលដែរយល់ទៅខ្លះតោះតែមានការជប់ជុំដោយណាគ្រឿងសវណ្ណអីចឹងដូចមកឆាតណាតែជប់ជុំដោយសពធัวដោយទេសនាដូចណារៀនស្បើយអីចឹងណាហ្នឹងហើយតែបើយើងអាចកាត់បន្ថយទៅបាន
នក៏ធ្វើហ្នឹងហើយយើងវិធីជួបជុំអីទៅតាមនឹងអីចឹងណាញាតិញោមហ្នឹងហើយដូចពេលខ្លះទៅក៏យើងក្រោកអាចជួបជុំគ្នាដែរទៅមានបុណ្យមានអីចឹងទៅក៏វាលក់ដូរលក់អីបើមានលក់ក្នុងវត្តអីទៅខ្ញុំឬលក់ណាក្នុងវត្តក្នុងអីបើអាចបានកុំឲ្យលក់ក្នុងវត្តអីទៅព្រោះគៀនអីចឹងទៅឡើងលក់ជិត10គាត់លោហ្នឹងខ្ញុំហ្នឹងហើយបាយគាត់លោបាយកន្លែងលោស័កអីណាលោបាក់ទ្រាំតែទៅគាត់ឡើងអត់ដែលមានផ្លាត់អីផ្លាត់ណាឈ្មោះយ៉ាងគេតបជាមួយនឹងអាទឹកហ្នឹងហ៎ឈ្មោះខ្លាំងហ្នឹងហើយគាត់ចឹងសិលនេះល្អនេះខ្ញុំមានសិលគ្រប់គ្នាតែគឺថាមិនបៀតបៀនគ្នាទេមានតែសេចក្តីល្អគាត់ទៅតែគឺយើងសាមគ្គីគ្នាហើយចុងក្រោយគឺមានទឹកភេដូចគ្នាព្រោះថាការដែលយើងចេះជោគយល់គ្នាអធិស្ស្រ័យគ្នាមានគុណិតដូចគ្នាចាំឃើញឲ្យសហគមន៍រីកចម្រើនចាំឃើញឲ្យវត្តរីកចម្រើនចាំឃើញឲ្យខ្មែរនឹងធំស្កើងនឹងបើមានទឹកភេយល់ដូចគ្នាអញ្ចឹងគឺថាយើងរួមគ្នាហើយតែយើងសាប់បានណាបងចាំទាំង6យ៉ាងនេះជាកត្តាជាហេតុនាំឲ្យយើងមានធម៌សាមគ្គី6យ៉ាងទេខ្លះមកញ៉ាំទី1គឺមានមេត្តាកាយកម្មធ្វើអំពើល្អតាមផ្លូវកាយដោយមេត្តាទី2មានមេត្តាវាចីកម្មពោលពាក្យដោយមេត្តាដោយការស្រឡាញ់រាប់អានគ្នាជាខ្មែរដូចគ្នាទី3មានមេត្តាមនោកម្មដែលថាផ្លូវចិត្តរបស់យើងគ្រប់គ្នានឹងមានការជ្រណែនជ្រណែនឬសារអីគ្នាទៀតមានមេត្តាព្រោះទី4មានអីខ្ញុំព្រោះមានការចែកទានព្រោះការចែករំលែកគ្នាទី5មានមានសិលទី6មានតិភិកាដែលយើងយកយកគ្នាជាស្រ័យគ្នាសម្រាប់ប្រយោជន៍ជាតិប្រយោជន៍សាសនាប្រយោជន៍សាធារណៈនឹងជាធំដូច្នេះគឺថាយើងអាចរួមរងគ្នាសាមគ្គីគ្នាដោយធម៌ណាខ្ញុំសូមអនុមោទនាI'm cool.
3របៀបដឹកនាំនោះសត្វខ្លាខ្លាសំដៅដល់អីទៅសត្វខ្លាសំដៅដល់ការការច្បាស់លាស់តែក្នុងខ្លាក្នុងនេះសំដៅដល់ភាពមឹងម៉ាត់តែល្អហ្នឹងមិនតែល្អខ្លាំងទេតែពេលខ្លាវាអាចសំដីនឹងដូចគ្រូហាក់សិក្ខាលើកឡើងទៅជារឿងមួយបង្កតែជាបញ្ហាទៅវិញ
ិលសូមកំទាសួរថាមស្អីទៅសួរថាមថាមសួរហ្នឹងណាបងបើលុយលោកមានសូមកំទាស៊ីឆ្ងាញ់ថ្ងៃមុនដល់បានទាបានឆ្ងាញ់ដែរលោកប្រធាននាំទៅសិទ្ធិចឹងថ្ងៃនេះសូមស្លាក់ត្រឹមទៅប៉ុណ្ណេះហើយលោកចង់ស្ដាប់អីទៀតចាំតែបន្តទៅទៀតដោយសារយកប្រកាសនេះជ្រៅឲ្យខ្ញុំប្រកាសអាត្មាទាំងពីរអង្គសូមបញ្ចប់ពទុទេសនាត្រឹមម៉ោងប៉ុណ្ណេះហើយបុណ្យកុសលដែលកើតឡើងក្នុងធម្មទាននេះក៏សូមកើតមានដល់ព្រះអង្គគ្រូគ្រប់ព្រះអង្គហើយនឹងដល់ញាតិញោមពុទ្ធសាសនិកពុទ្ធសាសនិកាគ្រប់គ្នាលោកយាយលោកតាបុកម៉ែបងប្អូនគ្រប់មជ្ឈដ្ឋានដែលបានជួយមកចូលរួមនៅក្នុងថ្ងៃនេះហើយសូមបានជាឧបង្ស័យបានជាបងជាកុសលតទៅអនាគតជាតិបើមិនតាន់បានត្រាស់ដឹងវគ្គផលក្នុងជាតិនេះទេសូមឲ្យញាតិញោមទាំងអស់បានជួបសប្បុរសគ្រប់គ្រប់ជាតិសូមបានស្ដាប់ធម៌របស់សប្បុរសគ្រប់ជាតិសូមជាប់នៅសិលគ្រប់ជាតិសូមមានសុភាគ្រប់ជាតិទីបំផុតសូមឲ្យបានរ